នៅពេលដែលជីវិតក្នុងសម័យកាលកាន់តែទំនើបកាន់តែជាប់ស្អិតទៅនឹងអេក្រង់ Digital អ្នកវិទ្យាសាស្ត្រលើផ្នែកវិទ្យាសាស្ត្រតែងក្រើនរំលឹកឲ្យមានការសម្រាកដែលសមស្របនិងដើម្បីផ្ដល់អត្ថប្រយោជន៍ដល់សុខភាពទាំងកាយទាំងចិត្តវិធីសាស្ត្រដ៏សាមញ្ញមួយកំពុងត្រូវបានចង្អុលបង្ហាញគឺការចំណាយពេលជាមួយធម្មជាតិដ៏សាមញ្ញតែអាចផ្ដល់អត្ថប្រយោជន៍ច្រើនពិសេសការកម្សាន្តឬចំណាយពេលនៅក្នុងព្រៃភ្នំ Shinrin-yoku ឬ Forest Bath ត្រូវបានគេស្គាល់នៅក្នុងប្រទេសជប៉ុនថាជាការអនុវត្តនៃការជ្រមុជខ្លួនឯងទៅក្នុងបរិយាកាសធម្មជាតិដោយគ្មានការរំខានវាត្រូវបានបញ្ជាក់ដោយអ្នកវិទ្យាសាស្ត្រថាបានធ្វើឲ្យប្រសើរឡើងទាំងសុខភាពផ្លូវកាយនិងផ្លូវចិត្តការសិក្សាឆ្នាំ2019ដែលត្រូវបានចេញផ្សាយនៅក្នុង Frontier in Psychology បានបង្ហាញថាត្រឹមតែ20ទៅ30នាទីនៅពេលដែលអ្នកចំណាយពេលជាមួយនឹងធម្មជាតិគឺអាចកាត់បន្ថយបាន cortisol ដែលជាអរម៉ូន stress ដ៏សំខាន់របស់រាងកាយអ្នកចូលរួមនៅក្នុងការសិក្សានេះបានបញ្ជាក់ថាគេបានជួបប្រទះនៅអារម្មណ៍ស្ងប់ស្ងាត់និងកាត់បន្ថយបាននូវការថប់អារម្មណ៍បន្ទាប់ពីអង្គុយឬដើរលេងក្នុងកន្លែងបៃតងជំនួយសុខភាពរាងកាយភាពស្និទ្ធស្នាលនឹងការប៉ះពាល់ព្រៃឈើក៏មានទំនាក់ទំនងទៅនឹងការបន្ថយសម្ពាធឈាមសម្រួលចង្វាក់បេះដូងនិងធ្វើឲ្យប្រសើរឡើងនៅមុខងារប្រព័ន្ធភាពស៊ាំការសិក្សាមួយដោយមជ្ឈមណ្ឌលជាតិសម្រាប់សុខភាពសាធារណៈរបស់ប្រទេសជប៉ុន Environmental Health and Preventive Medicine ឆ្នាំ2010បានរកឃើញថា Forest Bath បានបង្កើតកម្រិតនៃកោសិកាឃាតករធម្មជាតិ Nature Killer ដែលដើរតួនាទីយ៉ាងសំខាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងការឆ្លងមេរោគនិងជំងឺមហារីកទន្ទឹមនឹងនេះអ្នកស្រាវជ្រាវនិយាយថាអត្ថប្រយោជន៍មួយផ្នែកដែលបានមកពីសារធាតុគីមីធម្មជាតិដែលបញ្ចេញដោយដើមឈើហៅថា Phytosid មានលក្ខណៈសម្បត្តិដ៏ល្អប្រសើរប្រឆាំងនឹងមេរោគនិងធ្វើឲ្យមានអារម្មណ៍ស្ងប់ស្ងាត់អ្នកស្រាវជ្រាវបញ្ជាក់ថាការបូកបញ្ចូលគ្នានៅអារម្មណ៍សន្តិភាពដែលបានមកពីការមើលដើមឈើនិងស្ដាប់ឮនៅធម្មជាតិនានារបស់ព្រៃឈើបានធ្វើឲ្យមានការស្ដារឡើងវិញយ៉ាងល្អប្រសើរនៅតុល្យភាពដល់ប្រព័ន្ធប្រសាទមិនថាការដើរលេងនៅក្នុងព្រៃឈើឬអង្គុយក្រោមដើមឈើការចំណាយពេលនៅក្នុងធម្មជាតិគឺជាវិធីសាស្ត្រមួយដ៏ល្អប្រសើរក្នុងការបង្កើនប្រសិទ្ធភាពលើកកម្ពស់សុខុមាលភាពវិជ្ជបណ្ឌិតនៅទូទាំងពិភពលោកចាប់តាំងពីប្រទេសជប៉ុនរហូតដល់ចក្រភពអង់គ្លេសបានចេញវេជ្ជបញ្ជាធម្មជាតិដល់អ្នកជំងឺដែលមានបញ្ហាថប់អារម្មណ៍អស់កម្លាំងនិងសម្ពាធឈាមឡើងខ្ពស់ឲ្យបង្កើតពេលវេលាសមស្របក្នុងការភ្ជាប់ខ្លួនទៅនឹងធម្មជាតិពិសេសព្រៃភ្នំដូច្នេះចុងសប្តាហ៍ក្រោយអ្នកអាចសាកល្បងបន្ថយម៉ោង Digital របស់អ្នកហើយយករាងកាយនិងចិត្តរបស់អ្នកទៅកាន់ព្រៃភ្នំធម្មជាតិដ៏សមស្របណាមួយ